បង្រៀនវិធីគុណ 2899 គុណនឹង 20 គុណនឹង 25 9 5 ដង 45 ដាក់លេខ 5 ត្រាទុក 4 5 5 9 ដង 45 បូកនឹង 4 ស្មើនឹង 49 ដាក់លេខ 9 ដាក់លេខ 9 ត្រាទុក 4 5 8 ដង 40 40 40 បូក 4 ស្មើនឹង 44 ត្រាទុក 4 7 ដង 10 10 បូកនឹង 4 ស្មើនឹង 14 ឥឡូវគឺយើងអស់កន្លែងគុណទៀតហើយ គឺយើងចូលដល់ខ្ទង់ 10 ម្ដង អញ្ចឹងយើងត្រូវការយក 2 9 ដង ស្មើនឹង 18 គឺយើងដាក់ក្រោមខ្ទង់ 10 ពីព្រោះយើងគុណខ្ទង់ 10 18 អញ្ចឹងគឺយើងលុបអឺត្រាទុកនៅលើនេះអត់ទៅ កុំឲ្យយើងយល់ច្រឡំ អញ្ចឹង 2 9 ដង 18 យើងដាក់ 8 នៅក្នុងខ្ទង់ 10 ហើយត្រាទុក 1 2 9 ដង 18 ទៀត បូកនឹង 1 ស្មើនឹង 19 យើងដាក់លេខ 9 ត្រាទុក 1 នៅលើ 2 2 2 2 ដង 4 4 បូកនឹង 5 4 បូកនឹង 1 សូមទោសអ្នកទាំងអស់គ្នា មកខ្ញុំច្រឡំ 4 បូកនឹង 1 ស្មើនឹង 5 ចាប់ផ្ដើមបូក តើអ្នកទាំងអស់គ្នាចាប់ផ្ដើមបូក គឺយើងត្រូវការដាក់ 5 ទម្លាក់ចុះ 9 បូកនឹង 8 ស្មើនឹង 17 5 1 បូក 4 ស្មើ 5 5 បូក 9 ស្មើនឹង 14 ត្រាទុក 1 9 4 បូក 5 ស្មើនឹង 9 បូកនឹង 1 ស្មើនឹង 10 គឺយើងដាក់លេខ 0 ត្រាទុក 1 1 បូកនឹង 1 ស្មើនឹង 2 អញ្ចឹងចម្លើយរបស់យើងគឺបានអឺ2 20475 អ្នកទាំងអស់គ្នា នេះគឺជាចម្លើយត្រឹមត្រូវ គុណអ្នកទាំងអស់គ្នាសម្រាប់ការតាមដាន តិចទៀតខ្ញុំនឹងបង្ហោះអឺបង្ហោះចែកបូកដកបន្ថែមទៀត អរគុណច្រើនអ្នកទាំងអស់គ្នា។